ភាគទី93ដំណើរការវិវឌ្ឍនភាពរបស់ខ្មែរយើងពីបុរាណគឺមានភាពសាមគ្គីគ្នាជាធ្លុងមួយទៅតាមមាគ៌ាដឹកនាំរបស់ព្រះកៅនិកគមនោពោធិសត្វដែលជាប្រពន្ធស្ត្រីរបស់ខ្មែរខ្មែរយើងចងចាំណាស់នៅពាក្យមួយដែលប្រពុតទី3តែងទូមានព្រានប្រដៅថាត្រូវមានខន្តីនៅក្នុងខ្លួនជាប់ជានិច្ចតើខន្តីមានអាចកំបាំងអ្វីទៅម្ដេចបានធ្វើឲ្យខ្មែរសម័យសតវត្សទី1រួមរួមគ្នាដល់ម្លឹងចូលនាំគ្នាសាក់កឹតទៅមើលព្រះនាងនីលវរទាំង500អង្គរៀបការជាមួយបុរសមកពីគ្រប់ជាតិសាសន៍ទាំងអស់កូនចៅខ្មែរចំនួនទី1គឺមានសម្បល់ផ្សេងផ្សេងគ្នាខ្លះសខ្លះខ្មៅខ្លះមានភ្នែកតូចខ្លះមានភ្នែកធំបើមើលទៅគួរតែប្រកាន់គ្នាឆ្លោះគ្នាបែបផ្សែងម្នាក់ម្នាក់យកត្រូវរៀងរៀងខ្លួនទៅផ្សំតែនេះផ្ទុយខុសស្លាស់តែម្ដងគឺស្រឡាញ់គ្នាណាស់ចេះឲ្យតម្លៃគ្នាយកចិត្តទុកដាក់នឹងគ្នាទៅវិញទៅមកបើបរទេសណាចង់មកបំបែកសាមគ្គីថាអញ្ចេះឬអញ្ចោះក្ដីឬចាក់រុកក្ដីនោះពួកគាត់នឹងទទួលយកមិនបានឡើយហើយត្រូវបណ្ដេញជនបរទេសនោះចេញទៅយ៉ាងក្លាហានទៀតផងហើយអ្វីទៅណោះចម្លើយអាចកំបាំងគឺស្ថិតនៅក្នុងពាក្យខន្តីនេះតែម្ដងព្រោះថាពេលប្រជារាស្ត្រក្នុងនគរស្គាល់ពាក្យថាខន្តីនេះហើយទោះបីជានារីមកបំបែកខ្មែរក៏បំបែកមិនបានដែរបើខ្មែរពីបុរាណមិនស្គាល់ពាក្យខន្តីរបស់ព្រះពុទ្ធទី3នេះទេមិនដឹងថាអស់ទឹកអស់ដីអស់នគរតាំងពីពេលណានោះទេហើយគ្មានបានមិនសល់ទឹកដីប្រាសាទធនធានមកដល់ឲ្យយើងទេមើលទៅថ្ងៃនេះឥឡូវនេះម៉ោងនេះនាទីនេះវិនាទីនេះពាក្យខន្តីនឹងបានបកស្រាយលាតត្រដាងកាពិតឲ្យកូនខ្មែរបានយល់ហើយចូលអ្នកត្រង់ត្រាប់ស្ដាប់នៅព្រះធរអត្តន័យរបស់ពាក្យខន្តីឲ្យបានច្បាស់មន្ត្រីនគរផ្សេងផ្សេងមានការងឿងឆ្ងល់ថាហេតុអ្វីបានជាខ្មែរមានព្រះស្ត្រីដ៏សែនល្អម្លេះរងរៀបចំប្រទេសជាតិបានរងរឿងជាងបរិសឆ្ងាយណាស់អោណោកូនខ្មែរដ៏ប្រសើរអើយយើងខ្ញុំនឹងតាមពួកមន្ត្រីចូលទៅគាល់ព្រះស្ត្រីសួរពីមូលហេតុសំណួរខាងលើនេះអនុញ្ញាតឲ្យប្រជារាស្ត្រគ្រប់ជាតិសាសន៍ចូលគាល់ប្រកោរាជពួកមន្ត្រីនគរផ្សេងផ្សេងទាំងនោះដើរចូលវាំងមួយមួយតាមរបៀបរបបរបស់ខ្មែរមិនហ៊ានល្មើសឡើយពួកគេលើកហត្ថាឡើងខ្ពស់ប្រណម្យថ្វាយបង្គំព្រះពុទ្ធទី3និយាយសឹងអួលណែនដើមកោថាអោព្រះដ៏មានប្រភិអើយទូព្រះបង្គំសូមគោរពថ្វាយព្រះពរព្រះពុទ្ធដាក់លើសេរសាក្រាបទូលពួកទូបង្គំមានចិត្តសោមនស្សជាពន់ពេកណាស់ក្នុងការគាល់ព្រះស្ដែងជាព្រះមហាក្សត្រខ្មែរដ៏អស្ចារ្យនេះក្រាបទូលទូព្រះបង្គំមិនដែលឃើញព្រះស្ត្រីផ្ទាល់បែបនេះពីមុនមកទេក្រាបទូលពិតជាលឺគេ100ដងមិនស្មើឃើញផ្ទាល់ម្ដងមែនក្រាបទូលព្រះកៅរាជមានព្រះបន្ទូលតបវិញថាមនាលអង្គមន្ត្រីដ៏ចម្រើនតថាគតនៅទីនេះហើយតថាគតជាមលពោធិរបស់សត្តនិកោទាំងអស់តថាគតប្រញ្ញាដឹងថាអង្គមន្ត្រីកំពុងស្មុគស្មាញណាស់ដូចនេះសូមយកគំរូនគរខ្មែរដែលតថាគតដឹកនាំនេះធ្វើជាលំនាំតាមដាក់នគររបស់មហាមន្ត្រីចោះមហាមន្ត្រីនគរផ្សេងផ្សេងឮហើយត្រេកអរខ្លាំងណាស់ក៏ក្រាបទូលទៀតថាអូក្រាបទូលព្រះពុទ្ធទី3នគរទូលបង្គំពោពេញដោយភាពឆ្លោះគ្នាកັບសម្រាប់គ្នាទូលទូលបង្គំប្រឹងដោះស្រាយយ៉ាងណាក៏មិនចេះអស់សោះក្រាបទូលទូលព្រះបង្គំដឹងថាព្រះសាសនារបស់នគរខ្មែរធ្វើឲ្យចេះរួបរวมសាមគ្គីគ្នាណាស់ក្រាបទូលតើមានវិធីអ្វីដែលធ្វើឲ្យខ្មែរមានភាពថ្លៃថ្នូរយ៉ាងនេះទៅក្រាបទូលសូមព្រះដ៏មានប្រភិយជួយស្រាយបំភ្លឺផងក្រាបទូលព្រះកៅនិកគមនោមានព្រះបន្ទូលតបវិញថាមហាមន្ត្រីដ៏ចម្រើនអើយនគរខ្មែរគឺជានគររបស់តថាគតសាងឡើងដោយផ្ទាល់រាជរបស់តថាគតម្នាក់ម្នាក់សុទ្ធតែភ្ជាប់ពាក្យមួយនៅក្នុងខ្លួនគឺពាក្យថាខន្តីអូខន្តីតើខន្តីជាអ្វីទៅណាម៉ែណាតើជាអ្វីខន្តីជាអ្វីទៅដូចជាមិនដែលលឺទេមិនជាមិនដែលហ្នឹងទូសួរត្រង់ទៅជាសិលជាមិនដែលលឺទេខ្ញុំក៏មិនដែលមិនដែរមហាមន្ត្រីបានទូសួរទៀតថាអោប្រពុតទី3ដល់ថ្លៃថ្លាអើយតើខន្តីជាអ្វីទៅក្រាបទូលម្ដេចក៏មានអត្តពលដល់រាជរបស់ប្រពុតទី3ទាំងអស់គ្នាបែបនេះទៅក្រាបទូលសូមព្រះពុទ្ធស្ត្រីព្រះពុទ្ធទី3ជួយស្រាយបំភ្លឺពាក្យថាខន្តីនេះផងចុះក្រាបទូលបញ្ជាខន្តីសសេថាខណោជិងតស្រអីអានថាខន្តីដោយចម្លើយរបស់ប្រកោរាជរៀងវែងបន្តិចជាងសូមបន្តទៅភាគក្រោយទៀតសារធុរៈសារធុរៈសារធុរៈ